ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៃជោគជាតារាសីប្រចាំថ្ងៃពុធមកជម្រាបជូនពុកម៉ែបងប្អូននិងទស្សនិកជនជាទីស្ដាប់ថាតើនៅក្នុងថ្ងៃពុធនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូតកណ្ដុលមាសអូប្រាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលៀបសំណាងគឺលេខ32និងលេខ78សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់ចេញភ្លាមៗទំនេរទីឆត់បំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូននៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូររាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចសម្រេចផលល្អចូលមកបានក្រនបំពេញបំពងផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបសេចក្តីសម្រេចជានិច្ចសម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ21និងលេខ54សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆត់បំផុតនឹងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះយោនរបស់អរលោកអ្នកមិនគប់ប្រសាទេចូលមានការប្រយ័ត្នប្រយែងអារម្មណ៍មុំម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំឲ្យកើតរឿងតូចខ្លាយជារឿងធំណាមួយគេចោមរោមស្អប់បង្កជាអតិពលអាក្រក់រោគនឹកស្មានមិនដល់ក្រៅពីនេះបើមានការប្រកបកិច្ចការងារលោកអ្នកអាចជួបរឿងរ៉ាវចំនួនកាត់ឡើងដូច្នោះក៏បីមានការប្រុងប្រយ័ត្នប្រយែងបើមិនដូច្នោះទេចូលធ្វើគោធ្វើថ្លង់ខ្លះទៅប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបទៅធំច្រើនបាល់ហួសឬកុហករំលងពេលនេះអាចឆោងចាប់បានខ្លះៗវិញហើយរីឯសេចក្តីស្នេហាប្រុសស្រីមានការច្រណែននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ស្វាយលេខនំលៀបសំណាងគឺលេខ59និងលេខ69សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចចេញភ្លាមៗទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺនហើយជាពិសេសមានបញ្ហាប្រទឹងប្រទើសជាមួយអ្នកដទៃថែមទៀតចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកត្រូវតែចេះសន្សំទ្រព្យលាតឡោចឡើងទៅកុំខំប្រមូលតែទ្រព្យធំព្រោះថ្ងៃនេះសម្បូរតែទ្រព្យលាតឡោចប៉ុណ្ណោះសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយកុំកបីសេពគប់លបែងស្រីស្រាព្រោះនាំភាពទុក្ខសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើនសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ22និងលេខ43សូមខមមិនលេខ888យកលៀបសម្បត្តិមហាសទ្ធិមានបារមីស
ចំពោះឆ្នាំថោះ នៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនទៅមុខច្រើនផ្នែកក្នុងនេះមិនថារឿងការងារប្រាក់កាសឬរឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិសមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងការយល់ ខោនឹងភាពប្រជាប្រច័នកំពុងលោកកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរ សម្រាប់អលងអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការទូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោង 4 នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ48និងលេខ93សូមខមមិនលេខ106នឹងលេខ97យកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនេរទីឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហេចំពោះឆ្នាំរងក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែ តែមានការរីកលូតលាស់និងមានចោកមានជ័យគួសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីធ្វើចិត្តឲ្យទូលាយទៅគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តិសមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនទៅមុខនិង ប៉ែមឡាមឡចំពោះគ្នាប្រពីសម្រាប់អលងអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលាបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នំលាបសំណាងគឺពណ៌លឿងនិងពណ៌ខ្មៅលេខនំលាបសំណាងគឺលេខ 61 និងលេខ 89សូមខមមិនលេខ 7 រយ77យកលាបសម្បត្តិអភិជននៅលុយរយលាន មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់ នៅថ្ងៃនេះទាំងស្ត្រីនិងបុរសបច្ចង់ធ្វើអ្វីក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករករលទៅមុខព្រោះជួបតែភាពប្រទឹងប្រទើសហើយមនុស្សនៅជុំវិញខ្លួនចាំតែឈ្នានេះនឹងមើលបំណាំបង្ករឿងហេតុសម្រាប់ការរស់នៅរបស់អលោកអ្នកជួបបញ្ហាច្រើនលើបញ្ហាប្រកាសដូច្នោះចូលប្រយ័ត្នប្រយែងការកើតមានចំនួនវិវាទណាមួយព្រោះតែបញ្ហានេះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរ ផលកំរៃក្នុងការរកផលចំណូលគឺពិបាករកណាស់ហើយការជួញដូរទីជិតឆ្ងាយទៀតសោតមានតែភាពរកម្មរកកមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្តូរជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ សម្រាប់អលងអ្នកដែលកើតឆ្នាំមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 7 យប់ ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ36និងលេខ56សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមកមី នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់ទោនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីកប់ចិត្តបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលក្រនរស់រវើគួរសមហើយបើចង់ចោះចាររឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើចង់សំគមគ្រួសារផងជាឱកាសល្អប្រពៃបំផុត
សម្រាប់អលោកអ្នកដែលកើតឆ្នាំមកម៉ែពុបៃមាសមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីគេហបតីឬក៏អ្នកមានចន្ទខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង 6 ប្រាំបួននិងពណ៌លឿងលេខនំលៀបសំណាងគឺពណ៌ស្វាយនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ 67 និង 83សូមខមមិនលេខ 7 រយ 87 យកលៀបសម្បត្តិអ្នកមានចន្ទខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលុយរយលានសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមកនេះថ្ងៃនេះលោកអ្នកទទួលបាននៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះ ហើយការបំពេញការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេព្រោះមានបញ្ហារកម្មចិត្តខ្លះៗយឺយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាមិនខានឬអាចសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាព ហើយស្រួយចំនួនវិវាទណាក៏បីមានការប្រុងប្រយ័ត្នប្រយាយមិនតិចទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានស្នុកស្ដំម៉ោង នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលៀបសំណាងគឺលេខ42និង 68សូមខមមិនលេខ 776យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហេសម្រាប់ឆ្នាំវោក នៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងទទួលរងការខូចខាតអ្វីមួយរោគនឹងស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយងាយនឹងភ្លៀងផ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទើបអាចជាផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សមានជាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានដំណើរការថយក្រោយ ចូលប្រយ័ត្នប្រយែងជំនួសវិវាទឈានដល់ការបែកបាក់សម្រាប់អឡងអ្នកដែលកើតឆ្នាំរកាមុនមាសមុនប្រាក់នាំលៀបអបរាជចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីគេហបតីឬអភិជនជន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 7 យប់ ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ42និងលេខ56សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានចន្ទខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកា នៅថ្ងៃនេះជាអូនបានងើបឡើងខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់អស់លោកអ្នកពង្រីកការងារអ្វីមួយពីព្រោះថាតែងតែហត់ផលល្អៗចូលមកច្រើនជាងអាក្រក់ចំពោះអ្នកប្រកបការងាររាជការឬក៏ធ្វើការក្រុមហ៊ុនឯកជនបើទោះបីការងារមមាញឹកក៏ដោយតែក៏មានសំណាងល្អមកវិញគឺធ្វើច្រើនតែងតែហត់ផលច្រើនជានិច្ច ក្នុងពេលនេះដែរលៀបមានច្រើនគូសមដោយនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផលជាផ្លាប់ការតែងតែឆ្លៃតបមកវិញគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នប្រយែងគ្រោះថ្នាក់ចាញ់បោកគេក៏មានខ្ពស់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគួរក៏បីលួងលក់តែក្នុងរឿងស្នេហាខុសប្រក្រតីដែលនាំឲ្យអនាគតមិនប្រសើរ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំចោសនោនំលៀបអបរាជចិញ្ចឹមមានសំណាងជាអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីគេហបតីឬក៏អ្នកមានចន្ទខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 9 យប់ ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ប្រផេះលេខនំលៀបសំណាងគឺលេខ14និង លេខ38សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានចន្ទខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចោ
Nơi ngày nít lộn đẹp bà có cách ca nghe với có ai xâm rộng bình tì bàn hơi. Nâng bà tụ bầy thua với tên tờ hỏi Paul mọc bệnh tròn chưa tì có bà xá. Xâm rắp bè vô lệ lọ, nông ca thua với mối cứ mong mùi xôn xôn đất tì tờ đòn mong bì hà xâm rộng bồn đất tì rô xí l. Hỏi bà bà có cách ca nghe với tên tờ hỏi Paul mọc bệnh chiến nền. Chúng phút nẹ bà có mức rộ bò rộng xì chuyển đấu lúc nẹ mà chọn bạc hàng thông mây rừng cộng lạc bà đầu tì còn lại lụa đấu chìa cả lọ bà bây ná. Phút thà, phò chìa bà bà chạy tọp còn có bà xá. Xâm rạp ca thuộc đồng nà tì chất ngay miễn phép sọ cà đồng tiên bè tờ nâng bè trò lọ mọc vĩnh. Rì ai sẽ kể đầy xin hà cầm lọ cầm mông rư mềm mại bù mại kể đầy. Bà miên riêp à bè bì bè rư châu sẽ đầy đồn đấng tay tay xâm rạch đôi có bà non. Xâm rạp ảo lục nẹ đại ca chân nằm cầu chúc nôm liệp nôm chi nôm sụp hệ mông côl bà thân à vầy bàn xâm rách hai à nà cốt khai chiên nẹ miền trọp xâm bạc sạc đọc đóm mong nôm liệp xâm náng cứ mong pram prức đòn mong pram bay lưng ích bố nôm liệp xâm náng cứ bố xo nâng bố lưỡng lệch nôm liệp xâm náng cứ lệch học xe pram buôn nâng lệch bạch xe pram buôn xôm khâm mình lệch pram rôi học xe pram pi dốc liệp xâm bạc tè vật đá trọp miên bà rà mây xa xếp ná xê chanh phim phim tùm nê tì chọt bầm phót nâng miên xâm náng lõ nâng bà tiên xâm bạc mô hà xa thay miên liệp miên chi miên lưu chô lho hi châm bố chân nằm cầu. Nước nông ngay ní bào lục nẹ thua vây tươi thua đào sơn xem còn bóng báo núp hoa lọ lọ nâng hoa chào vinh đô chia tì cọp bóng nón. Xâm rắp ca bào cọp ca nghề có đôi chân học đáy lục nẹ tươi tài thua thân ạ thôn con đá l. Rư mình xâm khăn bếch rút thả bà thua thông bếch rư xâm khăn khăn bếch hoa chia phạp ca đào hoa mọc vinh. Mình sơ đôi cọp bóng non còn mà nụ lái chung phu nẹ bà cọp múc rò bò rọc xì chuyên đấu. Lúc nẹ ai bà giặt bà giãn chôn khẩu khói tam lùi bọn lõm rư bọn cò rừng hát đòi bà cà nà muối. Rì ai sẽ kể đầy xin hà bà sấy miên cà khoai khóa bà tài cà bà chàng khí nế. Miên chân chiến sóp mùi đòn. Bát chung phù châu chia ta rẻ xây bà chạm chân nằm tiền đọc bí khi chung bát cơ sông bình chọc trầm tài bọn nét chỉ chọn gói bà sân bà miền bìa lơ luộc khóa khá trọng bà kà nằm mùi sông bục bà bông bồn chua chia sài đờ rụt khi chung bát phóng. Hơi khi chung bát cơ sông ọ côn nương sông chung rịp lìa.